អ្នកអត់ហ៊ានលើកដៃទេត្រូវធ្វើម៉េចតាក់ទាញឲ្យបានឆ្លើយព្រោះដើម្បីឲ្យគ្នាចេះតែបើឆ្លើយខុសត្រូវឲ្យឈរតែឆាប់រកអ្នកណាឆ្លើយឲ្យត្រូវដើម្បីឲ្យគ្នាបានអង្គុយវិញតាពីដើមឡើងក្តារខៀនណាសៀវភៅមេរៀនកាប់ហើយឡើងក្តារខៀនពីដើមកាន់ដីសសៀវភៅអត់កាន់ទេសៀវភៅអត់មានកាន់ទេដាក់កាប់នៅលើតុចឹងមុខសិស្ស30នាក់មេរៀនស្អីហ្នឹងស្អីភ្លាមអត់តែដៃនេះអត់តែប្រឡាក់ដីសទេមិនបានអត់តែប្រឡាក់ដីសពីព្រោះវាអត់ចេះខុសស្អីអង់គ្លេសណាស្អីសរសេរហើយភ្លាមសរសេរបានមកផ្ទាំងខាងលើប្រាប់កូនសិស្សសិស្សទាំងអស់ចាប់ដើមកត់មេរៀនសរសេរមេរៀនអត់ទាន់ហើយទេប្រាប់សិស្សឲ្យកត់មេរៀនចាប់ដើមកត់បានហើយសិស្សកត់កត់បានហើយកូនសិស្សអញ្ចឹងចាប់ដើមសរសេរសរសេរចេះទៅវិញសរសេរដូចលោកសង្ឃក្មេងម្នាក់ឈ្មោះស្អីទេដែលបញ្យល់ពាក្យខ្មែរសរសេរលើណាប៉ុន្តែលោកសង្ឃហ្នឹងអក្សរអត់ស្អាតអក្សរលោកមិនស្អាតឈ្មោះអីស្អីទេលោកនឹងឈ្មោះលោកស្អីទេលោកនឹងមកអាមេរិកមួយលោកក្មេងមួយដែលបញ្យល់ពាក្យភាសាខ្មែរណាលោកមិនសរសេរចេះដើម្បីឲ្យកាមេរ៉ាឃើញតាពីដើមណាកាន់ដីសណា paragraph ដំបូងសរសេរចេះអត់ឲ្យសិស្សកត់ទេចប់មកជួរនៅលើក្តារទៀតចាប់បានសរសេរចេះសរសេរចឹងរហូតសរសេរចឹងមកចឹងមកតោឲ្យសរសេរចេះទៀតចូលដល់ paragraph ទី2ចប់គ្រាន់តែចប់ហើយសិស្សកត់ហ្នឹងឯងហាក់ជាងហើយកត់ហើយសពគ្រប់ហើយចាប់ដើមធ្វើការបញ្យលបញ្យលហើយសំណួរចម្លើយកាលណាសិស្សណាអោនមុខនៅពេលសួរសិស្សណាអោនមុខដឹងថាសិស្សនឹងអត់ចេះអត់ទាន់ហៅលើកទី1ឲ្យឆ្លើយទេពីព្រោះសិស្សនឹងគ្នាតល់គំនិតគ្នាអត់ចេះអញ្ចឹងហៅអ្នកណាដែលមានប្រាជ្ញាថ្លាភ្នែកភ្លឺហៅអ្នកហ្នឹងឲ្យឆ្លើយសិនឲ្យត្រូវណាហើយសម្គាល់មើលសិស្សស្រីនិងសិស្សប្រុសតើរវាងសិស្សស្រីនិងសិស្សប្រុសវាមានដៀងដងគ្នាទេបើវាដៀងដងគ្នាវាស្រឡាញ់គ្នាឬក៏វាតាមស្រឡាញ់គេអញ្ចឹងកុំបង្អាប់វាត្រូវធ្វើម៉េចឲ្យវាឆ្លើយត្រូវដើម្បីវាបានចិត្តថ្លើមវាបានល្អវាវាស្រឡាញ់ស្រីម្នាក់នៅជួរមុខវាណាលើកលែងតែវាឆ្លើយវាអត់រៀនសោះអាហ្នឹងបំបាក់វាចោលតែបើសិស្សហ្នឹងគ្នាវាមិនសូវចេះប៉ុន្តែលួចស្រឡាញ់ស្រីម្នាក់នៅក្នុងថ្នាក់ហ្នឹងណាអញ្ចឹងយើងអត់ធ្វើឲ្យសិស្សប្រុសហ្នឹងអាម៉ាស់ទេត្រូវធ្វើម៉េចជួយសិស្សប្រុសហ្នឹងឲ្យឆ្លើយត្រូវហើយបើហៅសិស្សស្រីធម្មតាស្រីស្រីគ្នាពីរយ៉ាងមួយឆាប់លើកដៃមួយអត់ហ៊ានលើកដៃអ្នកអត់ហ៊ានលើកដៃទេត្រូវធ្វើម៉េចតាក់ទាញឲ្យបានឆ្លើយព្រោះដើម្បីឲ្យគ្នាចេះតែបើឆ្លើយខុសត្រូវឲ្យឈរតែឆាប់រកអ្នកណាឆ្លើយឲ្យត្រូវដើម្បីឲ្យគ្នាបានអង្គុយវិញបើមិនចឹងទេគ្នាខ្មាស់គេងាប់ psychology ណាចិត្តសាស្ត្រផ្នែកគរុកោសលណាបង្រៀនណាមិនមែនចិត្តបង្រៀនទេណាហើយសិស្សណា30នាក់នៅក្នុងថ្នាក់ណាខ្ញុំកលែកមើលភ្នែកខ្ញុំដឹងថាអាណាយល់អាណាអត់យល់ខ្ញុំដឹងភ្លាមមករៀនយល់ឬមិនយល់ដឹងភ្លាមដឹងហ្មងជាគរុកោសលចិត្តសាស្ត្រណាជា psychology in classroom បានជាខ្ញុំនិយាយហ្នឹងមានអ្នកខ្លះគេថាតែឯងមានបានការអីទេមើលតែ AI មកនិយាយខ្ញុំប្រាប់ទៅវិញថាចៅឯងមើល AI មកនិយាយដូចតាបានទេមើល AI មកនិយាយបានទេនិយាយបានទេមិនបានអត់បានទេពកោសលខុសគ្នាអ្នកអត់ហ៊ានលើកដៃទេត្រូវធ្វើម៉េចតាក់ទាញឲ្យ